មានអារម្មណ៍ថាមានសម្ពាធ សម្ពាធរឿងអី យប់ហើយ មកមែន មកប្រហែល ណែ គ្នាមើលមើលម៉ោងមិនដែរ ខ្ញុំមានប្រើបុគ្គលិកទេអានេះប្អូនខ្ញុំមកជជែកមួយខ្ញុំម៉ោងធ្វើការម៉ោងខ្ញុំធ្វើការ គេបង្ខិតបង្ខំឲ្យធ្វើការទាំងយប់ដាច់ អត់ទេដល់អស់គ្នាតែពិតមកនិយាយដើមគេមួយខ្ញុំនឹងឲ្យខ្ញុំធ្វើមិនទេតដែរមិនជួយកាត់បង អត់ ទៅ ទេកុំជឿគាត់ឲ្យសោះ ខ្ញុំពុំអង្គុយ order អ នេះ ត់ទេសុកសុកប្រើខ្ញុំធ្វើការ ចុះបងអង្គុយនិយាយដើមគេដដែលធ្វើការបដាទៅអឺ ហើយមនុស្សអត់បានទៅទៅអត់បានអឺមួយទឹកមួយអីទាំងអស់ចា អឺអត់ទៅមួយទឹកខ្លួនឯងអ្នកគេដើមមកនិយាយដើមគេនៅចិត្តឃើញខ្ញុំឃើញតលេពេកខ្ញុំឲ្យធ្វើវិក័យបិទញៀវ ខ្ញុំបាននិយាយដើមគេ អូនិយាយលេងដល់អស់គ្នាអើយតែតែពិតម៉ោងប៉ុណ្ណឹងមែន មកមួយមែនទាំងអស់គ្នា តែបងខ្ញុំអត់ទៅណែហ្នឹងអង្គុយនិយាយមួយខ្ញុំនឹងខ្ញុំប្រើធ្វើបងទៅមិនចំណេញ ខ្ញុំធ្វើបងកំហើយមិញណា អូមួយទៀតបាទហើយ ហើយហើយធ្វើ អូយ thank you បងអូនសម្លាញ់ ពឹសសំដីអ្នកតែថតហ្នឹងពឹសខ្លាំង វិញនៅមួយគ្នាមួយជីវិតអត់ដឹងមនុស្សនេះ fake ទេ ពឹសខ្លាំងណាស់បាត់អនឡាញអស់ឥឡូវលេបានធ្វើការឡើង មិនបាត់ទេ។